ចាសសូមគោរពជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាស់ខណៈនេះផងដែរអ្នកខ្ញុំមានអត្ថបទព័ត៌មានថ្មីទៀតហើយចាសដែលតកតងទៅនឹងកញ្ញាអនុរោះចាសដែលមានចំណងជើងថាអញ្ញោទីបំផុតកញ្ញារោះបានចេញមកបកស្រាយករណីចោតប្រកាន់រឿងបោកលុយគេ 5,000 ដុល្លារបានទម្លាយថានាងបោកលុយចំនួន5,000 ដុល្លារមិនព្រមសងនោះភ្លាមៗនេះតារាស្រីរូបនេះបានចេញមកប្រតិកម្មនឹងច្រានចោលចំពោះដំណឹងដែលត្រូវបានបែកធ្លាយគ្មានមូលដ្ឋានច្បាស់លាស់ជាក់ស្ដែងឆ្លើយប្រាប់អង្គភាពសារព័ត៌មានកម្ពុជាថ្មីតាមទូរស័ព្ទនៅព្រឹកថ្ងៃទី4ខែសីហាឆ្នាំ2020នេះតារាស្រី កញ្ញាអនុរោះបានសម្ដែងការហួសចិត្តយ៉ាងខ្លាំងនឹងបានបញ្ជាក់ថារឿងហេតុនេះពុំមែនជាការពិតនោះទេក្នុងនោះដែរនាងបានចាត់ទុកថាករណីនេះគ្រាន់តែជាចេតនារបស់បុគ្គលដែលចង់បំផ្លាញកិត្តិយសនិងកេរ្តិ៍ឈ្មោះរបស់ខ្លួនអំឡុងពេលកំពុងលេចមុខលើសកម្មភាពការងាររួមចំណែកជួយសង្គមតែប៉ុណ្ណោះ យ៉ាងណាមិញកញ្ញាអនុរោះបានបន្តថាចំពោះបុគ្គលដែលប្រឌិតរឿងដែលថានាងជំពាក់លុយ5,000 ដុល្លារមិនសងនោះបើអាចសុំបញ្ឈប់ទៅព្រោះគ្មានភស្តុតាងឯណាអាចចោទប្រកាន់ថានាងបានខ្ចីលុយនោះទេម្យ៉ាងទៀតបើសិនជាការពិតមែនសុំបង្ហាញក្រដាសស្នាមឬកិច្ចសន្យាខ្ចីប្រាក់ដែលធ្វើឡើង រវាងវកលទាំងសង្ខាងនិងសាក់សៃពិតប្រកាសមកដោយឡែកតារាស្រីចូលចាត់ការស្លៀកពាក់សិចស៊ីកញ្ញាអនុរោះបាននិយាយទៀតថាអ្វីដែលបានកើតឡើងនេះនាងគិតថាជារឿងប្រឌិតរបស់បុគ្គលរូបនោះតាមរយៈការបង្កើត account Facebook ក្លែងបន្លំដែលមានចរិតបំផ្លាញកិត្តិយសនាងប៉ុណ្ណោះ ដូច្នេះបើសិនមិនបញ្ឈប់ទេនោះនាងនឹងចាត់វិធានការតាមផ្លូវច្បាប់ពីបទបរិហាកេនិងបំផ្លាញសេចក្តីថ្លៃថ្នូរចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមក ចាសសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា